ាកិច្ចចាប់ផ្ដើមលោកឈឹមសមេតនិងអ្នកស្រីស៊ូបច្ចិន្ដានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់ប្រតិជននិយាយថាខ្លួនមិនខ្លាចទេនៅក្រោយមានរបាយការណ៍អំពីការធ្វើដំណើររបស់យន្តហោះទម្លាក់គ្រាប់បែកសហរដ្ឋអាមេរិកលើសមុទ្រចិនខាងត្បូងការលុបចោលកម្មវិធីនុយក្លេអ៊ែរកូរ៉េខាងជើងអាចចំណាយអស់$200,000អាមេរិកសក្តីសម្រាប់របស់លោកត្រឹមដាក់កំហិតដារ៉ាងពុនកុយលើការដឹកជញ្ជូនដាច់ខាតនិងអាលុយមីញ៉ូមចូលក្នុងប្រទេសអាមេរិកជាបញ្ហាគ្រប់ដណ្ដប់លើសន្និសីទកំពូល G7 នាយករដ្ឋមន្ត្រីអ៊ីស្រាអែលណានយ៉ាហូបានចុះបញ្ចូលឲ្យចក្រភពអង់គ្លេសបោះបង់ចោលកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថាការអំពាវនាវកុំឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតគឺជាការប្រឆាំងនឹងព្រះមហាក្សត្រក៏ប៉ុន្តែលោកសុកសំអឿនដែលជាមេធាវីមួយរូបថ្លែងថាការអំពាវនាវណាមួយដែលផ្ទុយពីការអំពាវនាវរបស់ព្រះមហាក្សត្រក្នុងរឿងបោះឆ្នោតនេះមិនមែនជាការប្រឆាំងនឹងព្រះមហាក្សត្រទេដោយលោកថ្លែងយ៉ាងដូចនេះថាតាមពីមានព្រះមហាក្សត្រមិនជាទ្រេសនីយជនាពួកយើងមានតែគ្រាន់តែស្នើសុំឲ្យអ្នកបោះឆ្នោតរបស់ថាពាក្យប្រឆាំងដែលជាបាត់ល្មើសនៅលោកថាតែចង់ជំលុំជារំលីរបស់ពិជានយោសេចក្តីរាយការណ៍មួយទៀតអំពីរដ្ឋាភិបាលនិងក្រុមហ៊ុនក្រាបរួមជាមួយភ្នាក់ងារអង្គការសហប្រជាជាតិប្រកាសអនុវត្តគម្រោងពង្រឹងសុវត្ថិភាពចរាចរណ៍លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះនិងសេចក្តីរាយការណ៍ផ្សេងទៀតក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងអ្នកស្រីស៊ូពេជ្រចិន្ដាសូមអញ្ជើញលោកសុមេតមុនចា៎អរគុណក្រសួងការបរទេសចិនបាននិយាយនៅថ្ងៃពុធនេះថាគ្មាននាវាចម្បាំងឬយន្តហោះចម្បាំងណាមួយអាចបំផិតបំភ័យប្រតិជនពីការបដិញ្ញារបស់ខ្លួនដើម្បីការពៀតទឹកដីរបស់ខ្លួនបានទេក្រោយពីគេរីកាថាយន្តហោះទម្លាក់គ្រាប់បែកធុន B លេខ52ពីគ្រឿងនៃកងទ័ពអាកាសរដ្ឋអាមេរិកបានហោះនៅជិតកោះមានចំនួនក្នុងសមុទ្រចិនខាងត្បូងទូតអាមេរិក CNN បានរីកាថាយន្តហោះទាំងពីរគ្រឿងនេះបានហោះនៅជិតប្រជុំកោះ Spratly ដែលនៅទីនោះប្រតិជនបានចាក់ដីនិងកសាងផ្លូវអយុណោះឡើងចុះនឹងបានស្ថាបនាសំណង់នានានៅលើតំបន់មានថ្មប៉ប្រះទឹកនិងកោះតូចៗដែលមានចំនួនលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិក Jim Mattis បានមានប្រសាសន៍កាលពីថ្ងៃសៅរ៍ថាសហរដ្ឋអាមេរិកចង់ធ្វើការជាមួយប្រទេសចិនអំពីទំនាក់ទំនងនាំឲ្យមានលទ្ធផលក៏ប៉ុន្តែសកម្មភាពរបស់ចិនក្នុងសមុទ្រចិនខាងត្បូងជាការបង្ខិតបង្ខំហើយក្រសួងការពារប្រទេសអាមេរិកនឹងប្រកួតប្រជែងយ៉ាងខ្លាំងប្រសិនបើជាការចាំបាច់ជាញឹកញយសហរដ្ឋអាមេរិកនិងប្រទេសចិនបានរិះគន់គ្នាទៅវិញទៅមកអំពីនរណាដែលធ្វើឲ្យមានកងយោធាក្នុងសមុទ្រចិនខាងត្បូងដែលនៅទីនោះប្រទេសចិនកោះតៃវ៉ាន់វៀតណាមម៉ាឡេស៊ីប៊្រុណេនិងប្រទេសហ្វីលីពីនបានគៀមទាថាជារបស់ផងខ្លួនថ្លែងនៅក្នុងសន្និសីទកាសែតប្រចាំថ្ងៃអ្នកស្រីហួឈុនយីងអ្នកនាំពាក្យនៃក្រសួងការបរទេសចិនបាននិយាយថាអ្នកស្រីសង្កេតថាសហរដ្ឋអាមេរិកអាចបំភ្លឺថាតើខ្លួនយល់ថាការបញ្ជូនអាវុធសម្រាប់វាយលុកបែបនេះទៅកាន់សមុទ្រចិនខាងត្បូងអាចត្រូវចាត់ទុកថាជាការធ្វើមានយុទ្ធាក្នុងតំបន់នោះឬទេអ្នកស្រីបានថ្លែងថាសហរដ្ឋអាមេរិកគួរឈប់និយាយច្រើនពេកអំពីបញ្ហាធ្វើឲ្យមានយុទ្ធានៅក្នុងសមុទ្រចិនខាងត្បូងនិងបង្កបញ្ហាអ្នកជំនាញខាងគ្រប់គ្រងអាវុធបានប៉ាន់ប្រមាណថាការបំផ្លាញចោលទាំងស្រុងនៅកម្មវិធីនុយក្លេអ៊ែររបស់ប្រទេសកូរ៉េខាងជើងអាចត្រូវការរយៈពេល1ទសវត្សរ៍និងអាចចំណាយអស់ថវិកាចំនួន$2,000,000អាមេរិកប្រសិនបើកិច្ចព្រមព្រៀងនុយក្លេអ៊ែរមួយត្រូវបានធ្វើឡើងរវាងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនិងមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុននៅពេលដែលពួកគេជួបប្រជុំគ្នានៅក្នុងប្រទេសសិង្ហបុរីនៅថ្ងៃទី12ខែមិថុនាខាងមុខនេះលោក Dariel Kimball នាយកប្រតិបត្តិនៃសមាគមគ្រប់គ្រងអាវុធនៅក្នុងរដ្ឋធានី Washington សហរដ្ឋអាមេរិកបាននិយាយថាកិច្ចការលំបាកមិនទាន់បានចាប់ផ្ដើមនៅឡើយទេហើយវានឹងត្រូវការការប្រឹងប្រែងជាបន្តរហូតពីសហរដ្ឋអាមេរិកប្រទេសកូរ៉េខាងត្បូងជប៉ុនចិននិងកូរ៉េខាងជើងវាគឺជាដំណើរការមួយដែលនឹងត្រូវការពេលជាច្រើនឆ្នាំដើម្បីបញ្ចប់រួចរាល់
កន្លងមកលោកត្រាំបាននិយាយថាលោករំពឹងថានឹងទទួលបានលទ្ធផលវិជ្ជមានបំផុតពីកិច្ចប្រជុំនុយក្លេអ៊ែរកូរ៉េខាងជើងនេះប៉ុន្តែលោកក៏បាននិយាយផងដែរថានេះទំនងគ្រាន់តែជាពេលចាប់ផ្ដើមនៃដំណើរការដោះស្រាយភាពខុសគ្នាពាក់ព័ន្ធនឹងការលុបចោលកម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងនិងដំណើរការដោះស្រាយនៃលក្ខខណ្ឌជាក់លាក់មួយចំនួនទាក់ទិននឹងការដកទណ្ឌកម្មក៏ដូចជាការផ្ដល់ជំនួយសេដ្ឋកិច្ចនិងការធានាសន្តិសុខដល់ប្រទេសកូរ៉េខាងជើងតែប៉ុណ្ណោះប្រទេសកូរ៉េខាងជើងត្រូវគេប៉ាន់ប្រមាណថាមានក្បាលគ្រាប់នុយក្លេអ៊ែរពី20ទៅ80មានកន្លែងស្រាវជ្រាវនិងផលិតនុយក្លេអ៊ែរទាំងបើកចំហនិងសម្ងាត់មួយចំនួននិងមានគ្រាប់ផ្លាំងមីស៊ីលរាប់ពាន់គ្រាប់ដែលអាចបាញ់បានដោយបញ្ជាពីយានចល័តនិងឧបករណ៍បាញ់មីស៊ីលចេញពីនាវាមួយទឹកដែលធ្លាប់បានសាកល្បងក្នុងរយៈពេលប៉ុន្មានឆ្នាំថ្មីៗនេះដោយសារតែឃ្លាំងអាវុធនុយក្លេអ៊ែរដ៏ច្រើនបែបនេះវាអាចចំណាយអស់ទៅ20,000 ពាន់លានដុល្លារអាមេរិកដើម្បីសម្រេចឲ្យបាននូវគោលបំណងរបស់សហរដ្ឋអាមេរិកនៅក្នុងការលុបចោលកម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងឲ្យបានទាំងស្រុងដែលមិនអាចកែប្រែបាននិងអាចផ្ទៀងផ្ទាត់បាននេះបើយោងតាមការស្រាវជ្រាវមួយកាលពីពេលថ្មីៗនេះដែលធ្វើឡើងដោយលោកខ្វុនយុកឈូសាស្ត្រាចារ្យយុទ្ធសាស្ត្រសន្តិសុខនៃសាកលវិទ្យាល័យគុកមិនប្រទេសកូរ៉េខាងត្បូងអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington កាលពីមួយឆ្នាំមុននេះនៅក្នុងកោះស៊ីស៊ីលីក្នុងប្រទេសអ៊ីតាលីនៅក្នុងសន្និសីទកំពូលក្រុមប្រទេស G7 នៃពួកប្រទេសជាតិមានឧស្សាហកម្មនាំមុខគេលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump មានការខ្វែងគំនិតជាមួយពួកអ្នកចូលរួមក្នុងសន្និសីទកំពូលនេះអំពីការប្រែប្រួលធាតុអាកាសនៅក្នុងសន្និសីទកំពូលប្រចាំឆ្នាំនៃឆ្នាំនេះដែលនឹងចាប់ផ្ដើមធ្វើនៅក្នុងប្រទេសកាណាដានៅថ្ងៃសុក្រខាងមុខនេះចំនួននឹងមានតាក់ទងនឹងតារាងពន្ធគយពួកអ្នកចូលរួមក្នុងសន្និសីទកំពូលនេះមកពីទ្វីបអឺរ៉ុបនិងប្រទេសកាណាដានៅតែក្តៅក្រហាយក្នុងចិត្តអំពីសេចក្តីសម្រេចចិត្តរបស់លោកត្រឹមក្នុងការដាក់កំហិតតារាងពន្ធគយលើដាច់ថាបនិងអាលុយមីញ៉ូមរបស់ពួកគេដែលត្រូវដឹកជញ្ជូនចូលក្នុងប្រទេសអាមេរិកដែលជាបញ្ហាមួយក្របដណ្ដប់លើសន្និសីទកំពូលនេះពួកអ្នកការទូតអឺរ៉ុបនិងកាណាដានិយាយថាប្រធានាធិបតីសហរដ្ឋអាមេរិករូបនេះនឹងយល់ថាលោកគ្មានសម្ព័ន្ធមិត្តទេនៅពេលពិភាក្សាគ្នាអំពីតារាងពន្ធគយមន្ត្រីកាណាដាម្នាក់បាននិយាយប្រាប់ពួកអ្នកកាសែតនៅពាក់កណ្ដាលសប្ដាហ៍ថានឹងមានការខ្វែងគំនិតគ្នាអំពីបញ្ហាសំខាន់សំខាន់ហើយបញ្ហាតារាងពន្ធគយជាបញ្ហាមួយក្នុងបណ្ដាបញ្ហាទាំងនេះលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនយ៉ាមីនណេតានយ៉ាហូបានជួបជាមួយនាយករដ្ឋមន្ត្រីចក្រភពអង់គ្លេសលោកស្រីធីរ៉ាសាមេនៅថ្ងៃពុធនេះនៅក្នុងទីក្រុងឡុងដើម្បីបូកសរុបដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃនៅក្នុងទ្វីបអឺរ៉ុបដែលមានគោលបំណងបញ្ចុះបញ្ចូលមេដឹកនាំនានានៅក្នុងទ្វីបអឺរ៉ុបឲ្យបោះបង់ចោលកិច្ចព្រមព្រៀងនុយក្លេអ៊ែរជាមួយអ៊ីរ៉ង់លោកណេតានយ៉ាហូបានចាប់ផ្ដើមដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃរបស់លោកក្នុងទ្វីបអឺរ៉ុបដោយចាប់ផ្ដើមពីប្រទេសអាល្លឺម៉ង់កាលពីថ្ងៃច័ន្ទលោកបានព្រមានលោកស្រីអធិការបតីអង់គ្លាម៉ាកែលថាការជ្រៀតជ្រែករបស់អ៊ីរ៉ង់នៅក្នុងតំបន់មជ្ឈិមបូព៌ាអាចបង្កឲ្យមានលំហូរជនភៀសខ្លួនថ្មីៗកាន់តែខ្លាំងទៅក្នុងទ្វីបអឺរ៉ុបហើយកាលពីថ្ងៃអង្គារលោកបានធ្វើទស្សនកិច្ចនៅក្នុងប្រទេសបារាំងមេដឹកនាំអ៊ីស្រាអែលរូបនេះបានថ្លែងថាអ្វីដែលលោកកំពុងផ្ដោតសំខាន់នោះគឺការធ្វើឲ្យប្រកាសថាគ្មានអ៊ីរ៉ង់គ្មាននុយក្លេអ៊ែរលោកណេតានយ៉ាហូបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានរួមគ្នាមួយជាមួយលោកប្រធានាធិបតីបារាំងអេម៉ានុអែលម៉ាក្រុងកាលពីថ្ងៃអង្គារថាខ្ញុំតែងតែមានជំហររឹងមាំចំពោះកិច្ចព្រមព្រៀងនុយក្លេអ៊ែរនេះពីព្រោះខ្ញុំធ្លាប់បាននិយាយថាអ្នកមិនអាចរួចខ្លួនពីការឈ្លានពានរបស់អ៊ីរ៉ង់នៅក្នុងតំបន់មជ្ឈិមបូព៌ាបានទេអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅទៀតនេះយើងមានសេចក្តីរាយការណ៍អំពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថាការអំពាវនាវកុំឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតគឺជាការប្រឆាំងនឹងព្រះមហាក្សត្ររដ្ឋាភិបាលនិងក្រុមហ៊ុនក្រាបរួមជាមួយភ្នាក់ងារអង្គការសហប្រជាជាតិប្រកាសអនុវត្តគម្រោងពង្រឹងសុវត្ថិភាពចរាចរណ៍ហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំយើងមានសេចក្តីរាយការណ៍អំពីអាស៊ានអាចបែកបាក់គ្នាស្របពេលដែលការប្រជែងរវាងចិននិងសហរដ្ឋអាមេរិកមានការប្រែប្រួលប
អរលោកអ្នកនាងកំពុងតែស្ដាប់និងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ព្រះមហាក្សត្រចេញព្រះរាជសារអំពាវនាវឲ្យពលរដ្ឋទៅបោះឆ្នោតឲ្យបានគ្រប់គ្នាខណៈមានអ្នកអំពាវនាវឲ្យប្រជាពលរដ្ឋធ្វើពហិការកុំទៅបោះឆ្នោតនៅថ្ងៃពុធនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថាការអំពាវនាវឲ្យប្រជាពលរដ្ឋកុំទៅបោះឆ្នោតជាការប្រឆាំងនឹងព្រះមហាក្សត្រអ្នកច្បាប់លើកឡើងថាការអំពាវនាវរបស់ព្រះមហាក្សត្រគឺជាការស្នើដែលគ្មានការចាប់បង្ខំឲ្យប្រជាពលរដ្ឋត្រូវតែធ្វើតាមនោះទេកញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃពុធនេះលើកឡើងថាការអំពាវនាវឲ្យប្រជាពលរដ្ឋកុំទៅបោះឆ្នោតគឺជាការប្រឆាំងនឹងព្រះមហាក្សត្រដែលទើបបានចេញព្រះសារអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតក្នុងពិធីជួបសំណេះសំណាលជាមួយគណៈកម្មការកម្មការនីក្នុងខេត្តកំពង់ចាមនៅថ្ងៃទី6ខែមិថុនានេះលោកនាយករដ្ឋមន្ត្រីថ្លែងថាការអំពាវនាវដោយប្រើពាក្យថាដីផ្ទះឈ្នះឯងដែលជនមួយចំនួនបាននឹងកំពុងតែធ្វើជាការប្រឆាំងនឹងព្រះរាជសាររបស់ព្រះមហាក្សត្រនិងថាជាបទល្មើសពានវាំងតើគេហ៊ានចេញមុខប្រឆាំងជាមួយព្រះរាជសារព្រះមហាក្សត្រឬទេបើគេចេញមុខប្រឆាំងសូមកុំភ្លេចថានេះជាទោសពានវាំងតែម្ដងព្រោះតង្វើបែបនេះច្បាស់ណាស់ថាថ្ងៃណាមួយគេនឹងបំផ្លាញរបបរាជានិយមអាស្រ័យតមនុស្សនិងប្រឆាំងព្រះមហាព្រោះរំលោភរាជបល្ល័ង្កតែម្ដងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានប្រើពាក្យប្រមានជាច្រើនករណីលើអ្នកដែលមានបំណងមិនទៅបោះឆ្នោតក៏បានរិះគន់លើការបង្កើតពាក្យថាដីផ្ទះឈ្នះឯងថាជាការលើកឡើងដែលមិនសមហេតុផលហើយលើខ្ញុំកំពុងតែរងចាំមើលនៅរបស់ដែលហៅថាដេកផ្ទះឈ្នះឯងវាបដាលម៉ែអារ៉ាដេកផ្ទះឈ្នះឯងទៅដេកផ្ទះវាច្បាស់សូម្បីតែត្រូវទៅអង្គច្រកឆ្នាំក៏រកមិនបានផងវាតើតែទៅធ្វើការទៅបានអង្គច្រកឆ្នាំវាបដាលបកកើតទ្រឹស្ដីម៉ែអារ៉ាដេកផ្ទះឈ្នះឯងគេសំដៅទៅលើសិទ្ធិពលរដ្ឋដែលអភិវនិងឲ្យពលរដ្ឋកុំចេញទៅបោះឆ្នោតប៉ុន្តែខ្ញុំរងចាំមើលតើគេប្រឆាំងចំពោះព្រះមហាក្សត្រនិយាយយ៉ាងម៉េចការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីធ្វើឡើងបន្ទាប់ពីព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីបានចេញព្រះរាជសារមួយកាលពីថ្ងៃទី18ខែឧសភាឆ្នាំ2018និងទើបត្រូវបានផ្សព្វផ្សាយនៅថ្ងៃទី5ខែមិថុនាឆ្នាំ2018ដោយព្រះអង្គមានព្រះបន្ទូលថាការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខគឺជាការបោះឆ្នោតជាទូទៅជាសកលដោយសេរីត្រឹមត្រូវយុត្តិធម៌ស្មារភាពនិងដោយភាពសម្ងាត់ព្រះអង្គបានបន្ថែមដោយអំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់ទៅបោះឆ្នោតជ្រើសរើសអ្នកដឹកនាំប្រទេសដើម្បីការអភិវឌ្ឍនិងការរីកចម្រើនរុងរឿងគ្រប់វិស័យឲ្យបានគ្រប់គ្នាព្រះមហាក្សត្រមានព្រះបន្ទូលក្នុងព្រះសារដោយសំរងនៃដើមថាសូមកុំឲ្យមានការព្រួយបារម្ភពីការគៀបសង្កត់ការគំរាមកំហែងឬសម្លុតពីជនណាម្នាក់ឬបកនយោបាយណាមួយឲ្យសោះខ្ញុំសូមជន់រួមជាតិទាំងអស់ប្រើសិទ្ធិសេរីភាពបោះឆ្នោតទៅតាមសតិសម្បញ្ញញ្ញៈរបស់ខ្លួនម្នាក់ៗដែលមានទំនុកចិត្តលើបេក្ខជនណាមួយគណៈបកនយោបាយណាមួយដោយសេរីថ្មីនេះគេឃើញអ្នកនយោបាយទាំងគណៈបកកាន់អំណាចនិងគណៈបកប្រឆាំងបានបញ្ចេញវោហារសាស្ត្ររៀងៗខ្លួនពាក់ព័ន្ធនឹងការទៅឬមិនទៅចូលរួមបោះឆ្នោតបាននឹងកំពុងធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនមានភាពស្ទាក់ស្ទើរក្នុងការសម្រេចចិត្តថាទៅបោះឆ្នោតឬអត់លោកសំរងស៊ីអតីតប្រធានគណៈបកប្រឆាំងដែលកំពុងស្ថិតនៅបរទេសបានអំពាវនាវឲ្យប្រជាពលរដ្ឋគុំទៅបោះឆ្នោតប្រសិនបើមិនមានការចូលរួមពីគណៈបកសង្គ្រោះជាតិដោយលោកថាការបោះឆ្នោតនៅពេលខាងមុខជាការបោះឆ្នោតคล้ายๆសម្រាប់បង្ក្រប់កិច្ចឲ្យគណៈបកកាន់អំណាចដឹកនាំប្រទេសតាមរបៀបប្រជាអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនបានថតរូបភ្ជាប់នឹងបណ្ដាដែលសរសេរថាដឹកផ្ទះឈ្នះឯងនិងខ្ញុំមិនទៅបោះឆ្នោតទេព្រោះគ្មានគណៈបកដែលខ្ញុំពេញចិត្តដោយបង្ហោះលើកណន័យរបស់ពួកគេជាដើមទាំងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនឹងរដ្ឋាភិបាលកម្ពុជាបានប្រកាសចាត់វិធានការលើផ្លូវច្បាប់លើការអំពាវនាវឲ្យប្រជាពលរដ្ឋធ្វើពហិការមិនទៅបោះឆ្នោតនេះចំណែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាន់អំណាចជាង30ឆ្នាំនឹងទៅប្រកាសថានឹងបន្តកាន់អំណាចត្រឹមរយៈពេល10ឆ្នាំទៀតនោះបានអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតដោយភ្ជាប់នឹងការប្រមានជាបន្តបន្ទាប់ថាប្រសិនបើអ្នកមិនទៅបោះឆ្នោតហើយបាយយកទឹកខ្មៅឬថ្នាំលាបសក់មកលាបលើម្រាមដៃបន្លំថាបានទៅបោះឆ្នោតនោះនឹងត្រូវប្រឈមនឹងការមានទោសលោកសំរងស៊ីអតីតប្រធានគណៈបកប្រឆាំងដល់កំពុងអំពាវនាវឲ្យប្រជាពលរដ្ឋធ្វើពហិការគុំទៅបោះឆ្នោតប្រាប់ VOA តាមរយៈសារអេឡិចត្រូនិកឬអ៊ីមែលថា
លិខិតដែលព្រះមហាក្សត្រអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខគឺជាលិខិតដែលធ្វើឡើងក្រោមការគម្រាមកំហែងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកសំរងស៊ីបន្ថែមថាកាលពីឆ្នាំ2005លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានគម្រាមព្រះមហាក្សត្រថានឹងរំលាយរាជបល្ល័ង្កប្រសិនបើព្រះមហាក្សត្រមិនយល់ព្រមប្រថាប់ត្រាលើសន្ធិសញ្ញាបំពេញបន្ថែមក្នុងរឿងព្រំដែនដែលបានកាត់ទឹកដីឲ្យទៅប្រទេសវៀតណាមដែលរួមមានទាំងកោះត្រល់ផងនោះលោកសំរងស៊ីបញ្ជាក់ក្នុងសំរងនៃដើមថាលិខិតព្រះមហាក្សត្រអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតនៅថ្ងៃទី29កក្កដាខាងមុខគឺជាលិខិតខ្លែងក្លាយទេឬក៏ជាលិខិតមួយដែលបានធ្វើឡើងក្រោមការគម្រាមកំហែងពីជនបដិការហ៊ុនសែនដែលចេះតែគម្រាមកំហែងអ្នកដទៃមានទាំងព្រះមហាក្សត្រផងដែរសូមបងប្អូនជនរួមជាតិនិងក្មួយក្មួយកុំចាប់អារម្មណ៍ពីលិខិតចុងក្រោយរបស់ព្រះមហាក្សត្រនេះពីព្រោះតាមផ្លូវច្បាប់អ្វីដែលធ្វើឡើងក្រោមការគម្រាមកំហែងមិនអាចយកជាការបានទេក្រុមគណៈកម្មការចំពោះកិច្ចរបស់គណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការរំលាយបានចេញសេចក្តីប្រកាសព័ត៌មានមួយនៅថ្ងៃទី5ខែមិថុនាពីរដ្ឋធានី Washington សហរដ្ឋអាមេរិកដោយប្រកាសក្នុងន័យដើមថាអង្គប្រជុំបានសម្រេចរៀបចំជំរុញនិងលើកទឹកចិត្តខ្មែរទាំងក្នុងនិងក្រៅប្រទេសធ្វើយុទ្ធនាការមិនទទួលស្គាល់ការបោះឆ្នោតខ្លែងក្លាយកាលពីខែកុម្ភៈកន្លងទៅមេត្រាមួយចំនួនក្នុងក្រមព្រហ្មទណ្ឌពាក់ព័ន្ធនឹងការការពារព្រះមហាក្សត្រត្រូវបានធ្វើវិសោធនកម្មដោយមានចែងដាក់ទោសអ្នកប្រមាថព្រះមហាក្សត្រឲ្យជាប់ពន្ធនាគារពី1ឆ្នាំដល់5ឆ្នាំនិងពិន័យជាប្រាក់ពី2លានរៀលដល់10លានរៀលលោកសុកសំអឿនមេធាវីជើងចាស់មួយរូបដែលតែងការពារក្តីពាក់ព័ន្ធនឹងសិទ្ធិមនុស្សប្រាប់ VOA ថាការអំពាវនាវរបស់ព្រះមហាក្សត្រមិនមែនជាការបញ្ជាឬការចាប់បង្ខំឲ្យប្រជាពលរដ្ឋត្រូវតែធ្វើតាមនោះទេលោកបន្ថែមថាការអំពាវនាវណាមួយដែលផ្ទុយពីការអំពាវនាវរបស់ព្រះមហាក្សត្រក្នុងករណីនេះក៏មិនមែនជាការប្រឆាំងនឹងព្រះមហាក្សត្រដែរការអំពាវនាវព្រះមហាក្សត្រមិនមែនជាទ្រេសនីយជនាពួកយើងមានន័យថាគ្រាន់តែស្នើសុំឲ្យអ្នកបោះឆ្នោតទៅបោះតាពាក្យប្រឆាំងដែលជាបទល្មើសលោកថាតែចង់សំលុំជារំលាយរបបវិជានិយមឬក៏បើសិនជាព្រះមហាក្សត្រជាសេចក្តីសម្រេចរបស់ព្រះអង្គហើយយើងទៅប្រឆាំងនឹងសេចក្តីសម្រេចហ្នឹងបានវាជាការប្រឆាំងកម្ពុជានឹងរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះដោយមិនមានគណៈបកសង្គ្រោះជាតិបន្ទាប់ពីគណៈបកនេះត្រូវបានតុលាការកំពូលរំលាយទៅតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃដោយចោទថាបានខុបខិតជាមួយបរទេសរៀបចំគម្រោងផ្ដួលរំលំរដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រោយការរំលាយគណៈបកប្រឆាំងដែលមានអ្នកគាំទ្រជាង 40% នៅទូទាំងប្រទេសនេះគេឃើញអង្គការនិងស្ថាប័នជាតិអន្តរជាតិមួយចំនួនបង្ហាញការបារម្ភថាការបោះឆ្នោតនាពេលខាងមុខនឹងប្រព្រឹត្តទៅដោយមិនមានតម្លាភាពនិងមិនយុត្តិធម៌យ៉ាងណាក៏ដោយទាំងគយជបនិងរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសុទ្ធតែបានលើកឡើងថាការបោះឆ្នោតនឹងនៅតែប្រព្រឹត្តទៅតាមការគ្រោងទុកបើទោះជាមិនមានវត្តមានរបស់គណៈបក្សសង្គ្រោះជាតិមិនមានការចូលរួមសង្កេតការរបស់ក្រុមអង្គការសង្គមស៊ីវិលនឹងមិនមានការទទួលស្គាល់លទ្ធផលឆ្នោតពីបណ្ដាប្រទេសកាន់លទ្ធិប្រជាធិបតេយ្យធំធំមួយចំនួនក៏ដោយរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកញ្ញាវិជ្ជា VOA តែមានឈ្មោះថាសម័យដែលមានគោលបំណងធ្វើឲ្យប្រសើរឡើងនៅប្រសិទ្ធភាពនៃចរាចរណ៍ក្នុងទីក្រុងសពថ្ងៃត្រូវបានដាក់ឲ្យអនុវត្តដោយរដ្ឋាភិបាលនិងដៃគូអភិវឌ្ឍន៍ចំនួន2គម្រោងនេះត្រូវចាយប្រាក់ចំនួន $500,000អាមេរិកក្នុងរយៈពេល3ឆ្នាំតាមគម្រោងនេះរដ្ឋាភិបាលនិងដៃគូទាំងពីរនឹងរកបាននៅដំណោះស្រាយដែលមានប្រសិទ្ធភាពដើម្បីឆ្លើយតបនឹងបញ្ហាកកស្ទះចរាចរណ៍និងសវត្ថិភាពនៃការធ្វើដំណើរនៅក្នុងទីប្រជុំជនមន្ត្រីសង្គមស៊ីវិលថ្លែងថាការបង្កើនការយល់ដឹងអំពីច្បាប់ចរាចរណ៍គឺជាផ្នែកសំខាន់មួយនៃការធានាសុវត្ថិភាពបើកបរនិងកាត់បន្ថយការកកស្ទះលោកហុលរស្មីនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅរដ្ឋាភិបាលកម្ពុជានិងដៃគូអភិវឌ្ឍន៍ពីរផ្សេងទៀតគឺក្រុមហ៊ុនផ្ដល់សេវាដឹកជញ្ជូន Taxi Grab និងកម្មវិធីអភិវឌ្ឍន៍សហប្រជាជាតិ UNDP ក្នុងសប្តាហ៍នេះបានដាក់ឲ្យដំណើរការគម្រោងថ្មីមួយឈ្មោះថាសម័យឬគម្រោងនិរន្តរភាពចរាចរណ៍ក្នុងរាជធានីភ្នំពេញសម្រាប់គ្រប់គ្នាមានរយៈពេល3ឆ្នាំគោលបំណងរបស់គម្រោងសម័យនេះគឺធ្វើឲ្យប្រសើរឡើងទាំងគុណភាពនិងការចងក្រងនៃទិន្នន័យចរាចរណ៍ដែលចាំបាច់សម្រាប់ការបង្កើតនូវគោលនយោបាយនិងការ
វិនិយោគនានាក្នុងការដោះស្រាយបញ្ហាចរាចរណ៍ក្នុងទីក្រុងប្រកបដោយភាពឆ្លាតវៃនិងនិរន្តរភាពលោកស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានប្រាប់ក្រុមអ្នកកសែតក្រោយពិធីប្រកាសដាក់ឲ្យអនុវត្តគម្រោងសម័យនិថាគម្រោងនេះនឹងប្រើប្រាស់ថវិកាចំនួន500,000 ដុល្លារដែលជាការឧបត្ថម្ភរបស់ក្រុមហ៊ុន Taxi Grab តាមរយៈកម្មវិធីអភិវឌ្ឍសហប្រជាជាតិ UNDP លោកមានប្រសាសន៍ថា UNDP ផ្ទាល់ក៏បានផ្ដល់ថវិកាអនុវត្តគម្រោងសម័យដែលនឹងបើកផ្លូវឲ្យរកឃើញដំណោះស្រាយផ្សេងផ្សេងដើម្បីសម្រួលចរាចរណ៍កាត់បន្ថយការកកស្ទះក៏ដូចជាពង្រឹងការយល់ដឹងនៅការបើកបរប្រកបដោយសុវត្ថិភាពក្រសួងសាធារណជនចូលរួមជាមួយនឹង UNDP ជាមួយ Grab ដើម្បីមើលពីការហ្នឹងណាការកកស្ទះចរាចរណ៍ព័ត៌មានគាត់មានច្រើនណាស់ខាង Grab ចឹងគាត់ដឹងក៏ផ្ដល់មកយើងណាតែយើងយកពីការហ្នឹងយកទៅអនុវត្តយកទៅសិក្សាហើយរកនីតិវិធីដោះស្រាយការកកស្ទះចរាចរណ៍របស់យើងផងដែរយោងតាមសេចក្តីប្រកាសរួមគ្នាមួយរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនក្រុមហ៊ុន Taxi Grab និង UNDP បានបញ្ជាក់ឲ្យដឹងថាស្ថានភាពនៃនគររូបនីយកម្មនៅកម្ពុជាបានជំរុញឲ្យមានកំណើនប្រជាជនខ្ពស់នៅក្នុងទីក្រុងហើយវាក៏ជាមូលហេតុនាំឲ្យមានតម្រូវការកាន់តែខ្ពស់នៃការធ្វើដំណើរនិងមធ្យោបាយដឹកជញ្ជូនដែរទូយ៉ាងក្នុងរាជធានីភ្នំពេញចំនួនរថយន្តនិងតូចក្រយានយន្តដែលបានចុះបញ្ជីត្រឹមត្រូវជាមធ្យមមានកំណើនប្រមាណជា 20% ជារៀងរាល់ឆ្នាំហើយបច្ចុប្បន្នមានចំនួនរហូតដល់4,500,000គ្រឿងបានចុះបញ្ជីសេចក្តីប្រកាសបានបញ្ជាក់ទៀតថាដំណើរការនគររូបនីយកម្មនិងការប្រែប្រួលអាកាសធាតុជាបញ្ហាពីរដែលមិនអាចផ្ដាច់ចេញពីគ្នាបានពីព្រោះ 80% នៃការបំភាយឧស្ម័នផ្ទះកញ្ចក់ដែលបណ្ដាលឲ្យមានកំណើនកម្ដៅនៃភពផែនដីគឺចេញមកពីក្រុងបរិមាណប្រមាណជាពាក់កណ្ដាលនៃការបំភាយឧស្ម័នផ្ទះកញ្ចក់នេះកើតចេញពីការប្រើប្រាស់ប្រេងឥន្ធនៈផ្សេងៗក្នុងការដឹកជញ្ជូននិងការធ្វើដំណើរក្នុងទីក្រុងលោក Nick Beresford នាយកប្រចាំប្រទេសកម្ពុជារបស់ UNDP ត្រូវបានស្រង់ប្រសាសន៍តាមន័យដើមថាសម័យឬគម្រោងនិរន្តរភាពចរាចរណ៍ក្នុងទីក្រុងសម្រាប់គ្រប់គ្នានេះមានទូនាទីលើសពីអ្វីដែលយើងហៅថាជាទំនួលខុសត្រូវសង្គម Corporate Social Responsibility ទៅទៀតហើយវាផ្ដល់នៅម៉ូដែលថ្មីមួយសម្រាប់ភាពជាដៃគូនៃវិស័យឯកជននិងសាធារណៈក្នុងការងារអភិវឌ្ឍសង្គមគម្រោងនេះក៏ជាវេទិកាមួយជួយគាំទ្រដល់ការបង្កើតគោលនយោបាយនានាដែលជំរុញឲ្យមានការវិនិយោគកាន់តែច្រើនលើការអភិវឌ្ឍទីក្រុងប្រកបដោយចីរភាពលោក Russell Cohen នាយកប្រចាំតំបន់ផ្នែកប្រតិបត្តិការរបស់ក្រុមហ៊ុន Grab ថ្លែងថា Grab មានឆន្ទៈរួមក្នុងការកាត់បន្ថយការបំពុលខ្យល់អាកាសក៏ដូចជាការបង្កើនសុវត្ថិភាពនិងប្រសិទ្ធភាពនៃចរាចរណ៍តាមដងផ្លូវក្រៅពីការគាំទ្រផ្នែកហិរញ្ញវត្ថុ Grab ក៏បានបដិញ្ញាផ្ដល់នៃការគាំទ្រផ្សេងផ្សេងទៀតដូចជាការផ្ដល់អ្នកជំនាញការអភិវឌ្ឍ software ការគ្រប់គ្រងចរាចរណ៍និងបុគ្គលិកធ្វើការតាមម៉ោងតាមរយៈគម្រោងសម័យក្រុមហ៊ុន Grab គឺជាក្រុមហ៊ុនផ្ដល់សេវាដឹកជញ្ជូនដោយការជួយចេញថ្លៃចំណាយរវាងអ្នកបើកបរនិងអ្នកធ្វើដំណើរដល់ពេញនិយមមួយនៅតំបន់អាស៊ីអាគ្នេយ៍និងបានធ្វើប្រតិបត្តិការក្នុងប្រទេសចំនួន8នៅក្នុងតំបន់នេះបើយោងតាមគេហទំព័រក្រុមហ៊ុន Grab ក្រុមហ៊ុន Grab ដែលមានមូលដ្ឋាននៅប្រទេសសិង្ហបុរីមួយនេះបានពង្រីកសេវាកម្មរបស់ខ្លួនពីការជួយចេញថ្លៃចំណាយរវាងអ្នកបើកបរនិងអ្នកធ្វើដំណើរទៅជាការបង់ប្រាក់និងដឹកជញ្ជូនអាហារតាមការបញ្ជាទិញក្រុមហ៊ុន Grab ដដែលនេះបានទិញយកចំនួនរបស់ក្រុមហ៊ុន Uber ដែលបានធ្វើប្រតិបត្តិការនៅក្នុងតំបន់អាស៊ីអាគ្នេយ៍Uber ជាក្រុមហ៊ុនផ្តល់សេវាដឹកជញ្ជូនតាមការជួយចេញថ្លៃចំណាយរវាងអ្នកបើកបរនិងធ្វើដំណើរផងដែរនេះបើយោងតាមក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយរបស់សហរដ្ឋអាមេរិក CNBC លោកស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានបញ្ជាក់ VOA ថាគម្រោងសម័យនេះក៏បានដាក់ឲ្យអនុវត្តនៅខេត្តសៀមរាបនិងបន្តពង្រីកដល់ទីក្រុងផ្សេងទៀតផងដែរ Grab ក៏បានធ្វើការនៅភ្នំពេញហើយក៏បានធ្វើនៅសៀមរាបដែរនៅសៀមរាបគាត់ធ្វើដំណើរការហើយគាត់បានសហការគ្នាជាមួយរមាក់យើងទុកយើងហ្នឹងចំនួន200ហើយនៅសៀមរាបហើយគាត់នឹងបន្តនៅធ្វើនៅក្រុងផ្សេងៗទៀតលោកតឹមអាឡៃប្រធានបណ្ដាយុវជនកម្ពុជាប្រាប់ VOA នៅថ្ងៃពុធនេះថារដ្ឋាភិបាលត្រូវមានការបដិញ្ញាចិត្តខ្ពស់បំផុតដើម្បីអនុវត្តគម្រោងថ្មីនេះជាមួយដៃគូអភិវឌ្ឍឲ្យបានជោគជ័យក្នុងការកំណែគម្រោងប្រទេសកម្ពុជា
្ញុំមកឃើញថាត្រូវការពេលវេលាយូរយៈពេលវែងដោយសារការយល់ដឹងរបស់ពលរដ្ឋឬក៏គម្រោងនេះអាចមានប្រសិទ្ធភាពទៅបានដោយសារតែមានការបដិញ្ញាចិត្តពីរដ្ឋាភិបាលខ្ពស់ពីប្រមុខរដ្ឋាភិបាលធានាថាត្រូវអនុវត្តឲ្យតឹងរឹងមែនទែនក្នុងដំណើរការនៃការកំណែទម្រង់តាមរយៈគម្រោងនេះព្រោះយើងមើលឃើញគម្រោងផ្សេងៗជាច្រើននៅក្នុងប្រទេសកម្ពុជាកើតមានឡើងជាហូរហែប៉ុន្តែប្រើប្រាស់អត់ទាន់បានពេញលេញហើយជាប្រយោជន៍ដល់ពលរដ្ឋតែប៉ុន្តែសង្ឃឹមថាគម្រោងមួយនេះបានធានាឬក៏ការពារដល់ការគ្រោះថ្នាក់ចរាចរណ៍ការបាត់បង់អាយុជីវិតរបស់អ្នកប្រើប្រាស់តាមដងផ្លូវឬក៏ធានាអំពីការធ្វើឲ្យមានថាសុវត្ថិភាពដងផ្លូវឬក៏ការប្រើប្រាស់ដងផ្លូវនេះមានគុណភាពល្អប្រសើរសម្រាប់ថ្ងៃអនាគតបើប្រៀបធៀបទៅប្រទេសមួយចំនួននៅតំបន់អាស៊ីគេអាចធ្វើបានល្អយើងសង្ឃឹមថាដំណើរការគម្រោងមួយនេះជាប្រយោជន៍សម្រាប់ប្រជាជាតិរបស់យើងមេដឹកនាំបណ្ដាយុវជនកម្ពុជារូបនេះយល់ថាការពង្រឹងការអនុវត្តច្បាប់ចរាចរណ៍ក៏ជាកត្តាចាំបាច់ដើម្បីធានានូវការបើកបរដោយសុវត្ថិភាពបន្ថែមលើគម្រោងដែលរដ្ឋាភិបាលបានចាប់ផ្ដើមនេះសម្រាប់ខ្ញុំជាអ្នកប្រាស្រ័យដងផ្លូវមួយរូបដែរខ្ញុំមើលឃើញថាការអនុវត្តច្បាប់នេះខ្ញុំមិនទាន់ពេញលេញនៅឡើយទេទាំងមន្ត្រីសាធារណៈឬក៏មន្ត្រីអនុវត្តច្បាប់ទាំងពលរដ្ឋដែលកំពុងតែរស់នៅក្នុងប្រទេសកម្ពុជាយើងយោងតាមសេចក្តីប្រកាសរួមគ្នាមួយរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនក្រុមហ៊ុន Grab និង UNDP បានបញ្ជាក់ឲ្យដឹងថាការអនុវត្តគម្រោងសម័យខាងលើដដែលនេះផ្ដោតការគ្រប់គ្រងលើការធ្វើឲ្យប្រសើរឡើងនៅប្រសិទ្ធភាពនៃចរាចរណ៍ក្នុងទីក្រុងសប្តាហ៍ថ្ងៃនិងប្រព័ន្ធដឹកជញ្ជូនតាមរយៈការប្រមូលចងក្រងទិន្នន័យចរាចរណ៍និងគុណភាពខ្យល់ក្នុងទីក្រុងភ្នំពេញការកាត់បន្ថយបំភាយឧស្ម័នផ្ទះកញ្ចក់ពីចរាចរណ៍ក្នុងទីក្រុងតាមរយៈវិធានការពាក់ព័ន្ធនឹងប្រេងឥន្ធនៈនិងការប្រើប្រាស់យានយន្តបែបបរិស្ថាននិងការលើកកម្ពស់ភាពច្នៃប្រឌិតក្នុងការដោះស្រាយបញ្ហាចរាចរណ៍ដោយភាពឆ្លាតវៃក្នុងគោលបំណងពន្យឺនវឌ្ឍនភាពផ្នែកសុវត្ថិភាពនិងចរាចរណ៍សម្រាប់គ្រប់គ្នារាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានអន្តរជាតិលើកទី2 VOA មានសេចក្តីរាយការណ៍អំពីអាស៊ានអាចបែកបាក់គ្នាស្របពេលដែលការប្រជែងរវាងចិននិងសហរដ្ឋអាមេរិកមានការប្រែប្រួលតទៅទៀតនេះលោកឈឹមសុមេតនិងអ្នកស្រីស៊ូពេជ្រដានឹងជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2មានការយកចិត្តទុកដាក់ខ្លាំងដល់ការបោះឆ្នោតបឋមក្នុងរដ្ឋ California សហរដ្ឋអាមេរិកនិងក្រុមហ៊ុន ZTE ចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយដើម្បីអនុញ្ញាតឲ្យក្រុមហ៊ុនចិននេះអាចធ្វើប្រតិបត្តិការឡើងវិញនៅក្នុងចំណាត់ការមុនជំនួបកម្ពុជាលោកគឹមជុងអ៊ុនតែងតាំងពួកអ្នកស្មោះត្រង់នឹងលោកឲ្យកាន់តំណែងយោធាកម្ពុជានៃប្រទេសកូរ៉េខាងជើងក្រុមហ៊ុន Google នឹងដឹកនាំកម្មវិធីបណ្ដុះបណ្ដាលកុំព្យូទ័រក្នុងប្រទេសវៀតណាមតទៅទៀតនេះលោកឈឹមសុមេតនិងអ្នកស្រីស៊ូពេជ្រដានឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញចា៎អរគុណលោកស្រី Diane Feinstein នៃគណៈបកប្រជាធិបតេយ្យថិតនៅតែមួយជំហានទៀតដើម្បីជប់ឆ្នោតជាថ្មីសម្រាប់អាណត្តិទី6ក្នុងព្រឹទ្ធសភាសហរដ្ឋអាមេរិកនៅក្រៅលោកស្រីបានទទួលឆ្នោតគាំទ្រច្រើនបំផុតក្នុងការបោះឆ្នោតបឋមកាលពីថ្ងៃគៀនៅក្នុងរដ្ឋ California លោកស្រី Feinstein អាយុ84ឆ្នាំដែលជាអតីតអភិបាលក្រុង San Francisco បានឈ្នះឆ្នោតលោក Kevin De Leon សមាជិកព្រឹទ្ធសភារដ្ឋខាងគណៈបកប្រជាធិបតេយ្យនៅក្នុងការបោះឆ្នោតបឋមរបស់រដ្ឋនេះគឺអ្វីដែលហៅថា Jungle Primary ដែលនៅក្នុងនោះបេក្ខជន២នាក់ដែលមានការគ្រប់គ្រងច្រើននិងជំរុញទៅមុខទៅកាន់ការបោះឆ្នោតទូទៅនៅក្នុងខែវិច្ឆិកាខាងមុខនេះក្រុ
ុមហ៊ុនទូរគមនាគមន៍របស់ចិនឈ្មោះ ZTE បានចុះហត្ថលេខាជាមួយសហរដ្ឋអាមេរិកដែលនឹងអនុញ្ញាតឲ្យក្រុមហ៊ុននេះដែលកំពុងជាប់គាំងអាចត្រឡប់ចូលទៅក្នុងទីផ្សារអាជីវកម្មវិញបាននេះបើយោងតាមសេចក្តីរាយការណ៍របស់សារព័ត៌មាន Reuters ក្រុមហ៊ុន ZTE ហៀបនឹងបិទទ្វារទៅហើយបន្ទាប់ពីរដ្ឋបាលរបស់លោក Trump បានកាត់ផ្តាច់មិនឲ្យនាំចេញគ្រឿងបន្លាស់ដែលផលិតនៅសហរដ្ឋអាមេរិកដើម្បីផ្គត់ផ្គង់ដល់ក្រុមហ៊ុនមួយនេះយោងតាមសម្ដីរបស់អ្នកជំនាញម្នាក់បានថ្លែងថាក្រុមហ៊ុន ZTE ត្រូវបានគេចាប់បានដោយផ្ទាល់នៅពេលដែលក្រុមហ៊ុននេះបានយកបច្ចេកវិទ្យារបស់សហរដ្ឋអាមេរិកដាក់នៅក្នុងទំនិញដែលលក់ទៅឲ្យប្រទេសនានាដែលកំពុងទទួលរងទណ្ឌកម្មសេដ្ឋកិច្ចពីសហរដ្ឋអាមេរិករួមមានអ៊ីរ៉ង់និងកូរ៉េខាងជើងជាដើមក្រុមហ៊ុន ZTE ពឹងផ្អែកទាំងស្រុងលើការផ្គត់ផ្គង់ទំនិញមួយចំនួនដែលប្រើប្រាស់បច្ចេកវិទ្យាពីសហរដ្ឋអាមេរិកយោងតាមសេចក្តីរាយការណ៍របស់សារព័ត៌មាន Reuters បានឲ្យដឹងថាកិច្ចព្រមព្រៀងនេះនឹងធ្វើឲ្យក្រុមហ៊ុន ZTE អាចធ្វើប្រតិបត្តិការឡើងវិញរួមទាំងការផាកពិន័យចំនួន $2,000,000ការត្រួតពិនិត្យនៅក្នុងរោងចក្ររបស់ខ្លួនជាប្រចាំនិងផ្លាស់ប្តូរក្រុមការងារប្រតិបត្តិរបស់ក្រុមហ៊ុននេះទាំងក្រុមហ៊ុន ZTE និងក្រសួងពាណិជ្ជកម្មសហរដ្ឋអាមេរិកមិនទាន់បានបញ្ជាក់អំពីការចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះនៅឡើយទេក៏ប៉ុន្តែយោងតាមសេចក្តីរាយការណ៍ថាសមាជិកសភាសហរដ្ឋអាមេរិកមានការខឹងសម្បារយ៉ាងខ្លាំងដែលរដ្ឋបាលរបស់លោក Trump អនុញ្ញាតឲ្យក្រុមហ៊ុន ZTE អាចបន្តប្រើប្រាស់ទំនិញដែលផលិតនៅសហរដ្ឋអាមេរិកនេះសមាជិកសភាខាងគណៈបកប្រជាធិបតេយ្យលោក Mark Warner បានថ្លែងថាប្រសិនបើសេចក្តីរាយការណ៍នេះជាការពិតមែននោះនោះគឺជាកំហុសដ៏ធំមួយសកម្មភាពរបស់ក្រុមហ៊ុន ZTE គឺជាការគំរាមកំហែងដល់សន្តិសុខជាតិរបស់សហរដ្ឋអាមេរិកឧត្តមសេនីយ៍3នាក់ដែលមានដឹកនាំកូរ៉េខាងជើង Kim Jong Unផ្ដោឲ្យទៅកាន់តំណែងសំខាន់នៅមុនជំនួបកម្ពុជាក្នុងប្រទេសសិង្ហបុរីជាមួយសហរដ្ឋអាមេរិកជាអ្នកបដិញ្ញាដាច់ខាតដល់ប្រព័ន្ធកូរ៉េខាងជើងនិងភាពជាមេដឹកនាំរបស់គ្រូសាគីមលោក Ken Goes ជានាយកនៃក្រុមកិច្ចការអន្តរជាតិនៅឯមជ្ឈមណ្ឌលវិភាគខាងកងទ័ពជើងទឹកលោកយល់ថាការបំពេញតំណែងកម្ពុជានៃកងអង្គភាពសំខាន់ទាំង3នៃកងទ័ពរបស់ប្រជាជនកូរ៉េខាងជើងហៅកាត់ថា KPA ជាមួយអ្នកស្មោះត្រង់ជាសញ្ញាបង្ហាញការខិតខំប្រឹងប្រែងរបស់លោក Kim Jong Un ដើម្បីប្រឹងប្រៀបសម្រាប់ការផ្លាស់ប្ដូរដែលប្រទេសកូរ៉េខាងជើងប្រហែលត្រូវការឲ្យមានដែលជាលទ្ធផលនៃជំនួបកម្ពុជាជាមួយប្រធានាធិបតី Donald Trump នៅក្នុងប្រទេសសិង្ហបុរីនៅថ្ងៃទី12ខែមិថុនាខាងមុខនេះនៅជុំវិញតំបន់ដីសណ្ដទន្លេមេគង្គសាសាឡានឹងរៀនគំរូបនិងគូជាគំនូរជីវចលនៅលើអេក្រង់កុំព្យូទ័រនៅក្នុងកម្មវិធីមួយដែលគ្រប់គ្រងដោយក្រុមហ៊ុន Google ក្រុមហ៊ុនបច្ចេកវិទ្យាមួយនេះកំពុងជួយដល់កូនសិស្សជនជាតិវៀតណាមឲ្យរៀនអំពីកម្មវិធីណែនាំមួយចំនួននៅក្នុងកុំព្យូទ័ររួមជាមួយគ្នានោះក្រុមហ៊ុននេះអាចនឹងទទួលបានទស្សនៈល្អល្អពីក្រុមអាជ្ញាធរវៀតណាមដែលកំពុងបង្កើនការរឹតបន្តឹងលើក្រុមហ៊ុនអ៊ីនធឺណិតនៅជុំវិញសកលលោកមជ្ឈមណ្ឌលអភិវឌ្ឍសហគមន៍តំបន់ទន្លេមេគង្គនឹងបើកថ្នាក់រៀនគូរូបលើអេក្រង់កុំព្យូទ័រដែលជាកម្មវិធីគ្រឹះដែលនឹងអនុញ្ញាតឲ្យកូនសិស្សអាចបង្កើតហ្គេមនិម្មិតដោយខ្លួនឯងបានលោកស្រីហាឡាំធុយឃ្វៀននាយកផ្នែកទំនាក់ទំនងសាធារណៈរបស់ក្រុមហ៊ុន Google ប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកបានមានប្រសាសន៍ថាដើម្បីគាំទ្រដល់ការអភិវឌ្ឍនៅក្នុងប្រទេសវៀតណាមស្របតាមទិសដៅអភិវឌ្ឍវិស័យឧស្សាហកម្មចំនួនទី4ឲ្យមានប្រសិទ្ធភាពនោះក្រុមហ៊ុន Google បានផ្តោតលើគម្រោងអភិវឌ្ឍដើម្បីកសាងនិងលើកកម្ពស់ចំណេះដឹងនិងសមត្ថភាពផ្នែកបច្ចេកវិទ្យាព័ត៌មានវិទ្យានៅក្នុងប្រទេសវៀតណាមយើងជឿជាក់ថាកុមារគឺជាអ្នកបង្កើតអនាគតល្អបំផុតរដ្ឋាភិបាលនៃប្រទេសអ៊ីរ៉ង់កំពុងប្រឈមនឹងកំណើនការរិះគន់លើពួកមេធាវីអ៊ីរ៉ង់ល្បីឈ្មោះដែលខឹងសម្បានឹងសេចក្តីសម្រេចរបស់រដ្ឋាភិបាលនេះកាលពីប៉ុន្មានថ្ងៃថ្មីៗនេះអនុញ្ញាតឲ្យតែមេធាវីមួយចំនួនតូចដែលបានត្រូវជ្រើសរើសឲ្យការពារករណីតាក់ទិននឹងសន្តិសុខជាតិទីភ្នាក់ងារព័ត៌មានតាស្នីមរបស់រដ្ឋនៃប្រទេសអ៊ីរ៉ង់បានបោះពុម្ពផ្សាយរបាយការណ៍មួយកាលពីថ្ងៃច័ន្ទដោយបង្ហាញឈ្មោះមេធាវី20នាក់ជារឿយៗដោយរដ្ឋាភិបាលអ៊ីរ៉ង់ដែលបានទទួលការយល់ព្រមពីអង្គការតុលាការអ៊ីរ៉ង់ឲ្យការពារកូនក្តីត្រូវចាប់ប្រកាន់ពីបទតក្កិននិងសន្តិសុខជាតិលោកស្រី Shirin Ibadi មេធាវីនឹងជាជ័យលាភីរង្វាន់ Nobel សន្តិភាពអ៊ីរ៉ង់បានរីករាយយ៉ាងខ្លាំងដល់ចំណាត់ការនេះរបស់អង្គការតុលាការអ៊ីរ៉ង់នៅក្នុងសេចក្តីសម្ភារមួយជាមួយមជ្ឈមណ្ឌលសម្រាប់សិទ្ធិមនុស្សក្នុងប្រទេសអ៊ីរ៉ង់មានមូលដ្ឋាននៅក្នុងសហរដ្ឋអាមេរិកដែលបានទៅបោះពុម្ពផ្សាយកាលពីថ្ងៃអង្គារ
កងកម្លាំងចម្រុះដែលដឹកនាំដោយសហរដ្ឋអាមេរិកដែលកំពុងធ្វើការប្រយុទ្ធនៅក្នុងប្រទេសអ៊ីរ៉ាក់និងសេរីបានរិះគន់យ៉ាងខ្លាំងទៅលើរបាយការណ៍របស់ក្រុមអង្គការសិទ្ធិមនុស្ស Amnesty International ដែលបានចេញសេចក្តីថ្លែងការណ៍ថាកងកម្លាំងចម្រុះនេះបានរំលោភច្បាប់អន្តរជាតិកាលពីឆ្នាំមុនរបាយការណ៍ដែលមានកម្រាស់70ទំព័របាននិយាយថាភស្តុតាងដំបូងដែលបង្ហាញពីការវាយប្រហារដោយកងកម្លាំងចម្រុះជាច្រើនលើកដែលបានសម្លាប់និងធ្វើឲ្យរបួសដល់ជនស៊ីវិលជាច្រើននោះគឺជាទង្វើរំលោភច្បាប់មនុស្សធម៌អន្តរជាតិដែលទង្វើនោះមិនបានបិទគិតដល់ការកាត់បន្ថយគ្រោះថ្នាក់ដល់ជនស៊ីវិលនៅអំឡុងពេលធ្វើការប្រយុទ្ធរាប់ខែខែនៅក្នុងប្រទេសអ៊ីរ៉ាក់និងសេរីទេអង្គការសិទ្ធិមនុស្ស Amnesty International បានស៊ើបអង្កេតនៅក្នុងទីតាំងចំនួន42ដែលរងការវាយប្រហារតាមអាកាសត្រួតពិនិត្យមើលរូបភាពដែលទទួលបានតាមផ្កាយរណបនិងសម្ភារសាកសីដែលនៅរស់រានមានជីវិត112នាក់នៅអំឡុងពេលប្រមាណខែនៃសង្គ្រាមនិងបានកត់ត្រាទុករឿងរ៉ាវរបស់គ្រួសារចំនួន4ថ្លែងពីទីក្រុងបាដាតអ្នកនាំពាក្យកងកម្លាំងចម្រុះសហរដ្ឋអាមេរិកលោក Thomas Will បានប្រាប់ក្រុមអ្នកសារព័ត៌មាននៅឯទីបញ្ជាការ Pentagon កាលពីថ្ងៃអង្គារថាការវាយប្រហារទៅតាមទិសដៅនានានិងការវាយប្រហារតាមអាកាសរបស់កងកម្លាំងចម្រុះគឺតែងតែមានបំណងចង់កាត់បន្ថយគ្រោះថ្នាក់ដល់ជនស៊ីវិលនិងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលផងដែរអ្នកវិភាគនានាបានបញ្ជាក់ថាសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលហៅកាត់ថាអាស៊ានអាចបែកបាក់គ្នាជាពីរក្រុមដោយសារតែសមាគមនេះមិនអាចមូលមតិគ្នាក្នុងការដោះស្រាយបញ្ហាប្រឈមនិងស្របពេលដែលប្រទេសចិនកំពុងបង្កើនឥទ្ធិពលរបស់ខ្លួនហើយចំណែកឯសហរដ្ឋអាមេរិកវិញហាក់ដកខ្លួនឆ្ងាយចេញពីតំបន់អាស៊ីអាគ្នេយ៍លោកភីសុភាដានៃ VOA រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ដូចតទៅនៅក្នុងរយៈពេល20ឆ្នាំកន្លងមកនេះតាំងពីឆ្នាំ1998មកគឺនៅពេលដែលសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលហៅកាត់ថាអាស៊ានមានប្រទេស10ជាសមាជិកសមាគមនេះមិនអាចរក្សាស្មារតីដើមរបស់ខ្លួនបាននោះទេដែលនោះគឺការមូលមតិគ្នាក្នុងចំណោមសមាជិកទាំងអស់របស់ខ្លួនប្រទេសសមាជិកអាស៊ានទាំង10មិនអាចមូលមតិគ្នាបានដោយសារតែអាស៊ានប្រតិបត្តិតាមគោលការណ៍ឯកភាពគ្នាជារួមនេះបើតាមការបញ្ជាក់របស់លោកចាអ៊ីនឆុងសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនៃសាកលវិទ្យាល័យជាតិសង្ហបុរីនៅក្នុងការថ្លែងរបស់លោកនៅឯសិក្ខាសាលាស្ដីអំពីតើយើងចេញដំណើរទៅទីណាអាស៊ីអាគ្នេយ៍នៅផ្លឹកបំបែកដែលធ្វើឡើងនៅក្នុងរដ្ឋធានី Washington សហរដ្ឋអាមេរិកកាលពីថ្ងៃទី27ខែកុម្ភៈកន្លងទៅនេះប្រទេសជាសមាជិកទាំង10របស់អាស៊ានមានប្រទេសប្រ៊ុយណេកម្ពុជាឥណ្ឌូនេស៊ីម៉ាឡេស៊ីមីយ៉ាន់ម៉ាឡាវហ្វីលីពីនសង្ហបុរីថៃនិងវៀតណាមអ្នកសិក្សាស្រាវជ្រាវនានាជឿថាដោយសារតែឥទ្ធិពលកើនឡើងដែលមិនអាចបញ្ឈប់បានរបស់ចិនគោលជំហរមិនច្បាស់លាស់របស់សហរដ្ឋអាមេរិកចំពោះតំបន់អាស៊ីអាគ្នេយ៍និងអសមត្ថភាពរបស់អាស៊ាននៅក្នុងការរួមគ្នាជាធ្លុងមួយនិងនៅក្នុងការអនុវត្តនូវស្វ័យភាពរបស់ខ្លួនបណ្ដាប្រទេសសមាជិកអាស៊ានកំពុងឈានទៅរកការបែកបាក់គ្នាអររយៈពេលរាប់ទសវត្សរ៍មកហើយប្រទេសចិននិងសហរដ្ឋអាមេរិកបានប្រកួតប្រជែងគ្នាដើម្បីជាឥទ្ធិពលលើតំបន់អាស៊ីអាគ្នេយ៍ប៉ុន្តែនៅក្នុងរយៈពេលប្រមាណឆ្នាំថ្មីៗនេះប្រទេសចិនបានបង្កើនឥទ្ធិពលរបស់ខ្លួននៅក្នុងល្បឿនមួយយ៉ាងលឿនចំណែកឯសហរដ្ឋអាមេរិកនៅក្រោមការគ្រប់គ្រងរបស់លោកប្រធានាធិបតី Donald Trump វិញបានរំកិលខ្លួនចេញពីតំបន់នេះរដ្ឋាភិបាលចិនបានបង្កើតគំនិតផ្ដួចផ្ដើមថ្មីៗមួយចំនួនដែលគំនិតផ្ដួចផ្ដើមចម្បងចម្បងមានដូចជាគម្រោងក្រវ៉ាត់ផ្លូវដែលបង្ហាញឡើងដោយលោកប្រធានាធិបតី Xi Jinping កាលពី5ឆ្នាំមុននិងធនាគារវិនិយោគហេដ្ឋារចនាសម្ព័ន្ធអាស៊ី AIIB ដែលបានបង្កើតឡើងកាលពីឆ្នាំ2014ដើម្បីពង្រឹងហេដ្ឋារចនាសម្ព័ន្ធនិងបង្កើនសកម្មភាពសេដ្ឋកិច្ចរបស់ប្រទេសចិននៅទូទាំងទ្វីបអឺរ៉ុបអាហ្វ្រិកនិងអាស៊ីដែលក្នុងនោះមានទាំងតំបន់អាស៊ីអាគ្នេយ៍ផងដែរគំនិតផ្ដួចផ្ដើមទាំងនេះរបស់ចិនត្រូវបានគេមើលឃើញថាបានបង្កើនធ្វើឡើងស្របពេលមានដំណើរថយក្រោយរបស់សហរដ្ឋអាមេរិករដ្ឋាភិបាលអាមេរិកបច្ចុប្បន្នទំនងជាងាកចេញពីយុទ្ធសាស្ត្រឆ្ពោះទៅកាន់ទ្វីបអាស៊ីរបស់អតីតប្រធានាធិបតីបារាក់អូបាម៉ាយុទ្ធសាស្ត្រសន្តិសុខជាតិរបស់រដ្ឋបាលលោកត្រាំដែលបានផ្សព្វផ្សាយកាលពីចុងឆ្នាំមុនបានបញ្ជាក់បន្តិចបន្តួចប៉ុណ្ណោះអំពីតំបន់អាស៊ីអាគ្នេយ៍នៅក្រោមផ្នែកតំបន់ Indo-Pacific បន្ទាប់ពីបានសបត់ចូលកាន់តំណែងជាប្រធាននាយកដ្ឋានអាមេរិកកាលពីខែមករាឆ្នាំមុនមកលោកត្រាំមិនបង្អែបង្អង់យូរបានដកសហរដ្ឋអាមេរិកចេញពីគម្រោងផ្ដួចផ្ដើមសេដ្ឋកិច្ចតែមួយគត់របស់ខ្លួននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលនោះគឺកិច្ចព្រមព្រៀងពាណិជ្ជកម្មដៃគូឆ្លងមហាសមុទ្រប៉ាស៊ីហ្វិកដែលហៅកាត់ថា TPP ប្រទេសចំនួន4នៅក្នុងសមាគមអាស៊ានដែលមានប្រទេសប្រ៊ុយណេម៉ាឡេស៊ីសិង្ហបុរីនិងវៀតណាមគឺជាសមាជិករបស់កិច្ចព្រមព្រៀង TPP នេះក
ការដកខ្លួនចេញនេះបានបណ្ដាលឲ្យបណ្ដាប្រទេសសមាគមអាស៊ានមានមន្ទិលសង្ស័យចំពោះទូនាទីរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់លោក David Denoon សាស្ត្រាចារ្យនយោបាយនិងសេដ្ឋកិច្ចនិងជាប្រធានមជ្ឈមណ្ឌលទំនាក់ទំនងអាមេរិកនិងចិននៃសាកលវិទ្យាល័យ New York បានបញ្ជាក់ប្រាប់ VOA ក្នុងបទសម្ភាសន៍ការពីពេលថ្មីៗនេះថា China is trying to split the ASEAN states into two groups. One group that is pro-China, which includes Myanmar, Thailand, Laos, and Cambodia, and another group which is sort of fits the original design of the ASEAN. ប្រទេសចិនកំពុងព្យាយាមបំបែកបណ្ដាប្រទេសអាស៊ានជា2ក្រុម ក្រុមមួយគឺមានទំនោរទៅរកចិនដែលក្នុងនោះមានប្រទេសមីយ៉ាន់ម៉ា ថៃ ឡាវនិងកម្ពុជា និងក្រុមមួយទៀតមានទំនោរម្ចាស់ការខ្លួនឯងជាងក្រុមដទៃទៀតដែលក្នុងនោះមានប្រទេសវៀតណាមម៉ាឡេស៊ីសិង្ហបុរីឥណ្ឌូនេស៊ីនិងប្រ៊ុយណេចំណែកឯប្រទេសហ្វីលីពីនវិញគឺជាករណីពិសេសមួយបើយើងមើលទៅហ្វីលីពីនដូចជាព្យាយាមងាកកាន់តែគៀកជាងមុនទៅរកប្រទេសចិនប៉ុន្តែតាមពិតហ្វីលីពីននៅតែមានកិច្ចព្រមព្រៀងយោធាជាមួយនឹងសហរដ្ឋអាមេរិកដដែលអ្នកវិភាគនានាបានកត់សម្គាល់ឃើញថាប្រសិនបើអាស៊ានមិនមានលទ្ធភាពរួមគ្នាជាថ្លុងមួយនោះទេនោះវានឹងងាយរងគ្រោះចំពោះឥទ្ធិពលពីខាងក្រៅលោកឆុងបាននិយាយថា Should ASEAN and Southeast Asian countries be less able to hold together ប្រសិនបើអាស៊ានឬតំបន់អាស៊ីអាគ្នេយ៍ខ្វះលទ្ធភាពធ្វើការជាមួយគ្នាឬក៏រួមរំគ្នានោះមានន័យថាប្រទេសមហាអំណាចមានឱកាសច្រើនបន្ថែមទៀតក្នុងការប្រកួតប្រជែងគ្នានៅក្នុងតំបន់លោកបានបន្ថែមថាបន្ទាប់ពីប្រទេសកម្ពុជាមីយ៉ាន់ម៉ាឡាវនិងវៀតណាមបានក្លាយជាសមាជិករបស់អាស៊ានមកអាស៊ានកាន់តែមានការពិបាកក្នុងការឯកភាពគ្នាចំពោះបញ្ហាមួយចំនួនដោយសារតែបណ្ដាប្រទេសកំពុងអភិវឌ្ឍទាំងនេះត្រូវការការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងការអភិវឌ្ឍសេដ្ឋកិច្ចរបស់ខ្លួនហើយដូច្នេះហើយបានជាគម្រោងក្រវ៉ាត់ផ្លូវរបស់ចិនអាចដើរតួនាទីសំខាន់មួយនៅក្នុងរឿងនេះលោកឆុងបានសង្កត់ធ្ងន់ថាប្រទេសចិនបានប្រើគម្រោងក្រវ៉ាត់ផ្លូវនេះដើម្បីដាក់សម្ពាធលើអាស៊ានក្នុងនាមជាអង្គការមួយនិងដាក់សម្ពាធលើសមត្ថភាពរបស់រដ្ឋាភិបាលបណ្ដាប្រទេសអាស៊ីអាគ្នេយ៍នានាមិនឲ្យធ្វើការរួមគ្នាជាថ្លុងមួយជាងនេះទៅទៀតអ្នកជំនាញនានាជឿថាចិនពង្រីកឥទ្ធិពលរបស់ខ្លួននៅក្នុងតំបន់អាស៊ីអាគ្នេយ៍តាមរយៈធនាគារវិនិយោគហេដ្ឋារចនាសម្ព័ន្ធអាស៊ីដែលទើបតែបង្កើតថ្មីរបស់ខ្លួនសមាជិកអាស៊ានទាំង10ប្រទេសគឺជាក្រុមដំបូងដែលបានចូលជាសមាជិករបស់ធនាគារអភិវឌ្ឍពហុភាគីនេះតាំងពីពេលដែលធនាគារនេះបានបង្កើតឡើងនៅក្នុងឆ្នាំ2014នៅឯវេទិកាសេដ្ឋកិច្ចពិភពលោករយៈពេល3ថ្ងៃដែលផ្តោតលើតំបន់អាស៊ានដែលបានធ្វើឡើងនៅក្នុងទីក្រុងភ្នំពេញប្រទេសកម្ពុជាកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2017លោកជីនលីគួរនាយកធនាគារ AIIB នេះបាននិយាយថាវិជាស្ថានហិរញ្ញវត្ថុពហុភាគីមួយនេះគ្រប់គ្រងយ៉ាងខ្លាំងក្លាចំពោះការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងសេដ្ឋកិច្ចនៅក្នុងតំបន់អាស៊ីអាគ្នេយ៍លោកជីនត្រូវបានទីភ្នាក់ងារព័ត៌មានស៊ីនហួររបស់ចិនដកស្រង់សម្ដីយ៉ាងដូចនេះថាធនាគារ AIIB គ្រប់គ្រងយ៉ាងខ្លាំងចំពោះដំណើរវិវត្តទៅមុខនៃសេដ្ឋកិច្ចនិងសង្គមនៅក្នុងបណ្ដាប្រទេសអាស៊ានធនាគារ AIIB បដិញ្ញាផ្ដល់ការគ្រប់គ្រងខ្លាំងក្លាទាំងផ្នែកហិរញ្ញវត្ថុនិងផ្នែកបច្ចេកទេសចំពោះការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយធនាគារនេះក៏បដិញ្ញាខ្លាំងក្លាផងដែរដើម្បីធ្វើការមិនត្រឹមតែជាមួយនឹងរដ្ឋាភិបាលនានានោះទេប៉ុន្តែជាមួយនឹងវិស័យឯកជនផងដែរលោក Denoon បានកត់សម្គាល់ឃើញថាឥទ្ធិពលរបស់ចិននៅតំបន់អាស៊ីអាគ្នេយ៍មានលក្ខណៈវិជ្ជមានសម្រាប់ផ្នែកសេដ្ឋកិច្ចប៉ុន្តែមានលក្ខណៈអវិជ្ជមានសម្រាប់ផ្នែកយោធាលោក Denoon បានថ្លែងយ៉ាងដូចនេះថា China has both a positive and a negative influence. The positive influence is trade that Southeast Asia exports ប្រទេសចិនមានឥទ្ធិពលទាំងវិជ្ជមាននិងអវិជ្ជមានឥទ្ធិពលវិជ្ជមានគឺពាណិជ្ជកម្មដែលតំបន់អាស៊ីអាគ្នេយ៍បាននាំចេញទំនិញជាច្រើនទៅកាន់ប្រទេសចិនប៉ុន្តែស្របពេលជាមួយគ្នានេះដែរនាពេលបច្ចុប្បន្ននេះប្រទេសចិនកំពុងដាក់សម្ពាធលើតំបន់អាស៊ីអាគ្នេយ៍ចំពោះតម្រូវការផ្នែកយោធារបស់ខ្លួនហើយករណីនេះមានន័យថាបណ្ដាប្រទេសនៅតំបន់អាស៊ីអាគ្នេយ៍កំពុងទទួលបានសារចម្រុះសារវិជ្ជមានគឺផ្នែកសេដ្ឋកិច្ចរីឯសារអវិជ្ជមានវិញគឺផ្នែកបើយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មានស៊ីនហួរកាលពីខែកក្កដាឆ្នាំមុនលោកឈៀនខឺមីងអនុរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មចិនបានថ្លែងថាប្រទេសចិននៅតែជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់អាស៊ានហើយអាស៊ានគឺជាដៃគូពាណិជ្ជកម្មធំបំផុតទី3របស់ចិនក៏ដូចជាទីផ្សារនាំចេញធំបំផុតទី4និងជាប្រភពនាំចូលធំបំផុតទី2របស់ចិនចំពោះឥទ្ធិពលយោធារបស់ចិននៅក្នុងតំបន់អាស៊ីអាគ្នេយ៍វិញលោកឈៀងវណ្ណរិទ្ធ
អ្នកស្រាវជ្រាវនៅវិទ្យាស្ថាន ISIS Yusuf Issa របស់ប្រទេសសង្ហបុរីបានប្រាប់ VOA កាលពីពេលថ្មីៗនេះថាការកសាងកោះសិប្បនិម្មិតរបស់ចិននៅក្នុងសមុទ្រចិនខាងត្បូងគឺជាការរំខានសម្រាប់បណ្ដាប្រទេសអាស៊ានមួយចំនួនដែលជាអ្នកទាមទារកាន់កាប់ដែនទឹកនៅក្នុងសមុទ្រដែលមានចំនួននេះទោះបីជាគោលនយោបាយការបរទេសរបស់រដ្ឋបាលលោកត្រាំចំពោះតំបន់អាស៊ីអាគ្នេយ៍មិនត្រូវបានបង្ហាញច្បាស់លាស់ក៏ដោយក៏លោកដេនូនបានអះអាងយ៉ាងមឹងម៉ាត់ថាសហរដ្ឋអាមេរិកនៅតែបដិបត្តិចំពោះតំបន់អាស៊ានដោយសារតែតំបន់នេះគឺមានសារៈសំខាន់ខ្លាំងណាស់សម្រាប់សហរដ្ឋអាមេរិកលោកដេនូនបាននិយាយថា Southeast Asia is very important to the United States strategically because control of the Malacca Straits means control of shipping from the Pacific to the Indian Ocean.តំបន់អាស៊ីអាគ្នេយ៍គឺមានសារៈសំខាន់ផ្នែកយុទ្ធសាស្ត្រខ្លាំងណាស់សម្រាប់សហរដ្ឋអាមេរិកដោយសារតែការគ្រប់គ្រងច្រកសមុទ្រម៉ាឡាកាដែលមានន័យថាការគ្រប់គ្រងធ្វើនាវាចរពីមហាសមុទ្រប៉ាស៊ីហ្វិកទៅកាន់មហាសមុទ្រឥណ្ឌាហើយប្រសិនបើប្រទេសចិនអាចគ្រប់គ្រងផ្នែកទាំងសងខាងនៃច្រកសមុទ្រម៉ាឡាកាដែលមានន័យថាម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីងាកកាន់តែជិតទៅកាន់ប្រទេសចិននោះវាប្រកាសជាមិនល្អទេសម្រាប់សហរដ្ឋអាមេរិកលោកដេនូនបានបន្ថែមថាសហរដ្ឋអាមេរិកមិនមានបំណងគ្រប់គ្រងដែនដីនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នោះទេប៉ុន្តែសហរដ្ឋអាមេរិកចង់បានសេរីភាពធ្វើនាវាចរនៅក្នុងសមុទ្រប៉ុន្តែលោកឈៀងវណ្ណរិទ្ធមិនរំពឹងថារដ្ឋបាលលោកត្រាំមានទួនាទីសកម្មនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នោះទេប៉ុន្តែលោកជឿជាក់ថារដ្ឋាភិបាលអាមេរិកអាណត្តិក្រោយនឹងងាកមកកាន់តំបន់នេះវិញដើម្បីប្រជែងជាមួយនឹងចិនលោកឈៀងវណ្ណរិទ្ធបានបញ្ជាក់យ៉ាងដូចនេះថាយើងឃើញថាអាមេរិកតក៏ប៉ុន្តែក្រោយពីដូណាល់ត្រាំយើងមិនប្រកាសទេពីព្រោះថាយោបាយសហរដ្ឋអាមេរិកមិនមែនស្ថិតនៅលើតែដូណាល់ត្រាំមួយទេក៏ប៉ុន្តែបន្ទាប់ពីដូណាល់ត្រាំនឹងអាចមានឆាកដឹកនាំថ្មីរដ្ឋក៏ថាពិបាកថ្មីនៅអាមេរិកចឹងទេវាអាចអាមេរិកនឹងត្រឡប់មកតំបន់យើងនេះវិញហើយពង្រឹងឥទ្ធិពលរបស់ខ្លួនដើម្បីគួរប្រជែងនឹងចិនខ្ញុំគិតថាអាមេរិកនឹងបោះបង់ចោលនៅតំបន់អាស៊ីអាគ្នេយ៍នឹងយើងនឹងទេលោកឈុងបានបញ្ជាក់ថាប្រសិនបើបណ្ដាប្រទេសអាស៊ានមិនមានបំណងទទួលយកឥទ្ធិពលរបស់ចិននោះទេពួកគេជាពិសេសប្រទេសដែលមានទំនោរម្ចាស់ការដោយខ្លួនឯងដូចជាម៉ាឡេស៊ីឥណ្ឌូនេស៊ីសិង្ហបុរីនិងវៀតណាមជាដើមអាចងាកចេញពីអាស៊ាននិងស្វែងរកដៃគូថ្មីនៅក្រៅតំបន់អាស៊ីអាគ្នេយ៍បើទោះបីជាពួកគេនៅតែរក្សាសមាជិកភាពរបស់ខ្លួនជាមួយនឹងអាស៊ានក៏ដោយលោកបានថ្លែងយ៉ាងដូចនេះថាLooking at other partners apart from us, and so ASEAN might remain, but the much of the activity. ប្រទេសដែលមានសមត្ថភាពខ្ពស់អាចស្វែងរកដៃគូផ្សេងទៀតក្រៅពីអាស៊ាន។អាស៊ានប្រហែលជានៅដដែល។ប៉ុន្តែសកម្មភាពភាគច្រើនគួរតែធ្វើនៅកន្លែងផ្សេង។ប្រទេសទាំងនោះអាចស្វែងរកគម្រោងដែលមានលក្ខណៈប្រសើរនានាជាមួយនឹងដៃគូណាដែលមិននៅក្នុងតំបន់អាស៊ីអាគ្នេយ៍។បើតាមការបញ្ជាក់របស់លោកគម្រោងដែលលោកចង់សម្ដៅទៅលើនោះគឺកិច្ចព្រមព្រៀង TPP និងក្រុមសន្តិនិកសន្តិសុខ4ភាគីដែលគេស្គាល់ជាទូទៅថា The Quad ដែលមានសហរដ្ឋអាមេរិកជប៉ុនឥណ្ឌានិងអូស្ត្រាលីជាសមាជិកកិច្ចព្រមព្រៀង TPP ដែលជាកិច្ចព្រមព្រៀងពាណិជ្ជកម្មមានអាយុកាលជាង1ទសវត្សរ៍មួយនេះត្រូវបានចុះហត្ថលេខាកាលពីឆ្នាំ2016ដោយប្រទេសចំនួន12ដែលស្ថិតនៅផ្នែកទាំងសងខាងនៃមហាសមុទ្រប៉ាស៊ីហ្វិកសហរដ្ឋអាមេរិកបានលះបង់ចោលកិច្ចព្រមព្រៀងនេះកាលពីដើមឆ្នាំមុនក្រោយពីសហរដ្ឋអាមេរិកបានដកខ្លួនចេញទៅប្រទេសទាំង11ផ្សេងទៀតនៃកិច្ចព្រមព្រៀងនេះបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មជាប្រវត្តិសាស្ត្រថ្មីមួយដែលនោះគឺកិច្ចព្រមព្រៀងទូលំទូលាយនិងវិវត្តទៅមុខនៃភាពជាដៃគូឆ្លងមហាសមុទ្រប៉ាស៊ីហ្វិកដែលហៅកាត់ថា CPTPP ដោយមិនមានវត្តមានរបស់សហរដ្ឋអាមេរិកចូលរួមក្នុងចំណោមប្រទេសទាំង11នោះមានសមាជិកអាស៊ានចំនួន4ផងដែរដែលនោះគឺប្រទេសប៊្រុយណេម៉ាឡេស៊ីសិង្ហបុរីនិងវៀតណាមប្រទេសទាំង4នេះត្រូវបានអ្នកវិភាគនានាជឿថាជាប្រទេសដែលមានភាពម្ចាស់ការខ្លួនឯងក្នុងចំណោមសមាជិកអាស៊ានដទៃទៀតរីឯក្រុមសន្តិនិកសន្តិសុខ4ភាគីដែលហៅថា The Quad នេះគឺជាក្រុមដៃគូសន្តិនិកយុទ្ធសាស្ត្រដែលត្រូវបានផ្ដួចផ្ដើមឡើងដោយនាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe កាលពីឆ្នាំ2007ក្រុម The Quad នេះត្រូវបានគេមើលឃើញជាទូទៅថាជាការឆ្លើយតបចំពោះការបង្កើនឥទ្ធិពលសេដ្ឋកិច្ចនិងយោធារបស់ចិននៅក្នុងតំបន់ក្រុមនេះក៏បានជំរុញផងដែរនៅយុទ្ធសាស្ត្រ Indo-Pacific ដែលជាយុទ្ធសាស្ត្រមួយដែលគេជឿថាអាចជួយបង្កើនទូនាទីរបស់ឥណ្ឌាឲ្យបានខ្លាំងក្លាជាងមុននៅក្នុងតំបន់ទោះបីជាលោកដេនូនអះអាងថាมันមានជំរឹះពិតប្រកបណាមួយដែលអាចជំនួសសហរដ្ឋអាមេរិកប្រសិនបើបណ្ដាប្រទេសអាស៊ានចង់ធ្វើឲ្យមានតុល្យភាពជាមួយនឹងឥទ្ធិពលតាក់ទាញរបស់ចិនក៏ដោយក៏លោកបានឯកភាពថាប្រទេសឥណ្ឌាអាចធ្វើជាតួអង្គថ្មីមួយដើម្បីជួយបំពេញនិងធ្វើការជាមួយនឹងសហរដ្ឋអាមេរិកដើម្បីផ្ដល់នូវការការពារផ្នែកសន្តិសុខទប់ទល់នឹងអំណាចកើនឡើងរបស់ចិននៅក្នុងតំបន់
លោកដេនូនបានថ្លែងយ៉ាងដូចនេះថា With India growing in importance, the Indians now have two aircraft carriers. They have a very good air force, and the Indians are obviously very concerned about China. So if Southeast Asians were willing ឥឡូវនេះឥណ្ឌាកាន់តែមានសារៈសំខាន់ដោយសារតែឥណ្ឌាឥឡូវនេះមានកប៉ាល់ដឹកយន្តហោះចម្បាំង2គ្រឿងមានទ័ពអាកាសខ្លាំងក្លាហើយមានការព្រួយបារម្ភចំពោះឥទ្ធិពលកើនឡើងរបស់ចិនប្រសិនបើបណ្ដាប្រទេសអាស៊ីអាគ្នេយ៍មានឆន្ទៈបង្កើនទំនាក់ទំនងសហប្រតិបត្តិការជាមួយនឹងឥណ្ឌានោះវាអាចទៅរួចដែរថាឥណ្ឌាអាចជួយបំពេញនិងធ្វើការជាមួយនឹងសហរដ្ឋអាមេរិកបានអ្នកសិក្សាស្រាវជ្រាវនានាជឿថាដោយសារតែបណ្ដាប្រទេសអាស៊ានមានតម្រូវការផ្សេងគ្នាហើយពួកគេមិនចង់បង្កចំនួនជាមួយនឹងចិនតែកទិននឹងផលប្រយោជន៍សេដ្ឋកិច្ចបណ្ដាប្រទេសទាំងនោះគួរតែរក្សានៅស្មារតីដើមរបស់ពួកគេដើម្បីសាមគ្គីភាពដែលនោះគឺភាពម្ចាស់ការដោយខ្លួនឯងដោយតែលោកដេនូនបានសង្កត់ធ្ងន់នៅឆ្នេះដែរភាពម្ចាស់ការដោយខ្លួនឯងនេះគឺជាជំរើសរយៈពេលវែងដ៏ល្អបំផុតសម្រាប់តំបន់អាស៊ីអាគ្នេយ៍ប៉ុន្តែលោកបានកត់សម្គាល់ឃើញថាអាស៊ានគឺមិនងាយសម្រេចបាននៅគោលបំណងនេះនោះទេដោយសារតែបទពិសោធន៍កន្លងមករបស់ខ្លួនដែលមិនមានលទ្ធភាពបង្កើតភាពរួមគ្នាជាធ្លុងមួយដែលពួកគេធ្លាប់សង្ឃឹមថានឹងសម្រេចឲ្យបាននោះលោកដេនូនបានបន្ថែមថា If the Philippines, Vietnam, Indonesia, Singapore, Malaysia were all to want to be more autonomous thenប្រសិនបើប្រទេសហ្វីលីពីនវៀតណាមឥណ្ឌូនេស៊ីសិង្ហបុរីនិងម៉ាឡេស៊ីចង់បានភាពម្ចាស់ការខ្លួនឯងជាងនេះនោះសំណួរសួរថាតើបណ្ដាប្រទេសអាស៊ានអាចនៅរួមគ្នាជាក្រុមមួយបានដែរឬទេឬក៏អាស៊ានត្រូវបំបែកជាក្រុមពីរនេះគឺជាចម្ងល់ដ៏ស្រពិចស្រពិលមួយសម្រាប់ពេលអនាគតរាជការពីរដ្ឋធានី Washington ខ្ញុំភីសុភាដា VOAអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសំលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាស់សូមអញ្ជើញលោកសុមេតអគុណសហភាពអឺរ៉ុបបាននិយាយថាខ្លួននឹងចាប់ផ្ដើមដាក់កំហិតដារ៉ាងពុនកយថ្មីថ្មីប្រឆាំងនឹងទំនិញដឹកនាំចូលពីសហរដ្ឋអាមេរិកដោយចាប់ផ្ដើមធ្វើពីខែកក្កដាទៅជាការឆ្លើយតបនឹងការដាក់កំហិតរបស់សហរដ្ឋអាមេរិកលើដែកថែបនិងអាលុយមីញ៉ូមដែលនាំចូលពីសហភាពអឺរ៉ុបលោក Maros Sefcovic អនុប្រធានគណៈកម្មការអឺរ៉ុបបានប្រកាសអំពីតារាងពុនកយថ្មីនេះកាលនៅថ្ងៃពុធនេះនៅក្នុងសន្និសីទកសែតមួយនៅក្នុងទីក្រុងវិកសែលប្រទេសបែលហ្ស៊ិកគេបានដកស្រង់ពាក្យសម្ដីលោកសេហ្វកូវិចដែលបាននិយាយថានេះជាការឆ្លើយតបមួយដោយសមហេតុផលដល់សេចក្តីសម្រេចជាឯកតោភាគីនឹងខុសច្បាប់ដែលធ្វើឡើងដោយសហរដ្ឋអាមេរិកក្នុងការដាក់កំហិតពុនកយលើដែកថែបនិងអាលុយមីញ៉ូមដែលដឹកជញ្ជូនពីសហភាពអឺរ៉ុបចូលមកក្នុងសហរដ្ឋអាមេរិកហើយយើងមានការសោកស្ដាយដល់វិធានការនេះរបស់សហរដ្ឋអាមេរិកសហភាពអឺរ៉ុបបានបង្ហាញបញ្ជីនៃផលិតផលមួយចំនួនដែលនឹងត្រូវដាក់កំហិតពន្ធដារថ្មីដល់មានរួមបញ្ចូលខោជីនម៉ូតូនិងស្រាវីស្គីដែលមានតម្លៃទាំងអស់ជាង $3,000ការដាក់ពន្ធដារ៉ាងពន្ធកយថ្មីនេះជាការតបតជាការសងសឹកដល់សេចក្តីសម្រេចរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ដែលបានដាក់ពន្ធកយចំនួន 25% លើដែកថែបនិង 10% លើអាលុយមីញ៉ូមដែលត្រូវដឹកជញ្ជូនចូលមកក្នុងប្រទេសអាមេរិកមេដឹកនាំសម្លេងភាគច្រើនក្នុងព្រឹទ្ធសភាសហរដ្ឋអាមេរិកខាងគណៈបក្សសាធារណរដ្ឋលោក Mitch McConnell អនុញ្ញាតឲ្យសមាជិកព្រឹទ្ធសភាអាចឈប់សម្រាកវិស្សមកាលបានតែមួយសប្តាហ៍ប៉ុណ្ណោះដែលជាធម្មតាធ្វើឡើងនៅក្នុងខែសីហាដើម្បីរៀបរៀងកុំឲ្យសមាជិកព្រឹទ្ធសភាខាងគណៈបក្សប្រជាធិបតេយ្យអាចទៅធ្វើយុទ្ធនាការរកសម្លេងឆ្នោតបានការពិធីអង្គារលោក McConnell បានថ្លែងថាសមាជិកព្រឹទ្ធសភា
គួរតែត្រូវនៅធ្វើការនៅក្នុងខែសីហាដើម្បីធ្វើការអនុម័តពង្រីកច្បាប់នានារួមទាំងដំណើរការតាមតាំងបេក្ខជនរបស់លោកប្រធានាធិបតីផងដែរសមាជិកសភានឹងឈប់សម្រាកនៅសប្តាហ៍ទី1នៃខែសីហាហើយត្រូវរំពឹងថានឹងត្រឡប់មកធ្វើការវិញរហូតដល់ចុងខែសមាជិកគណៈបក្សសាធារណរដ្ឋជាច្រើនបានដាក់សម្ពាធលើលោក McConnell ឲ្យលុបចោលវិសមកាលនេះដោយពួកគេបានចោទប្រកាន់ពួកសមាជិកខាងគណៈបក្សប្រជាធិបតេយ្យថាបានពន្យាពេលអនុម័តសំណើថវិកាចំណាយនឹងការបោះឆ្នោតអនុម័តបេក្ខភាពសម្រាប់តំណែងដឹកនាំក្រសួងយុត្តិធម៌របស់លោកត្រឹមប្រទេសទុគីបានព្រមមានថាខ្លួននឹងបើកធ្វើការវាប្រហារដាច់ណាត់មួយប្រឆាំងនឹងក្រុមទៀមទៀមអំបែករដ្ឋអំបូគឹកហៅកថា PKK នៅឯមូលដ្ឋានរបស់ក្រុមនេះនៅប៉ែកខាងជើងនៃប្រទេសអ៊ីរ៉ាក់អ្នកការទូតកម្ពុជានៅប្រទេសទុគីបាននិយាយថារដ្ឋាភិបាលក្រុងអង្ការ៉ាកំពុងតាក់ទាញឲ្យមានកិច្ចសហប្រតិបត្តិការពីសហរដ្ឋអាមេរិកនិងប្រទេសឯទៀតដើម្បីបើកធ្វើការវាប្រហារនេះពួកមន្ត្រីសហរដ្ឋអាមេរិកមិនទាន់បានបញ្ជាក់អំពីការចូលរួមរបស់សហរដ្ឋអាមេរិកឬកិច្ចសហប្រតិបត្តិការរបស់ប្រទេសអាមេរិកជាមួយនឹងការវាលុកបែបនេះនៅឡើយទេកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com